ប្រជុំនិទានជាដករឿងពកៈបណ្ឌិតអ្នកប្រាជ្ញគួរធ្វើសេចក្តីល្ងងក្នុងការខ្លះដើម្បីសន្តិភាពក្នុងការដែលកន្លងទៅហើយមានកូនបាក់សី3កូនកងោកូនសារិកាកូនកុកនៅនឹងអាស្រ័យក្នុងសម្បុកលើមេឃព្រឹក្សាចិត្តចិត្តគ្នាសម័យនោះមានព្រាហ្មណ៍ព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចូលទៅក្នុងព្រៃដើម្បីចាប់ម្រឹគព្រាហ្មណ៍ព្រៃទាំង3នាក់ខំប្រឹងស្វែងរកម្រឹកអស់មួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចជិតត្រឡប់មកផ្ទះវិញក៏បានឃើញកូនបាក់សីដែលនៅក្នុងសម្បុកចិត្តចិត្តគ្នាក៏ចាប់យកម្នាក់មួយម្នាក់មួយមកចិញ្ចឹមឯព្រាហ្មណ៍ព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះសត្វបាក់សីហាក់ដូចជាកូនបង្កើតរបស់ខ្លួនក៏បានគិតគ្នាថាយើងចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អយកទៅថ្វាយស្ដេចជាគ្រឿងបណ្ណាការព្រាហ្មណ៍ព្រៃម្នាក់ដែលចិញ្ចឹមកូនកងោកខំបង្ហាត់បង្រៀនឲ្យចេះពងចេះរាំចេះក្រាបសំពះឯកងោកជាសត្វមានគំនិតខ្លីក៏ចេះតែខំធ្វើតាមតារាបដល់ចេះពងចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ឯព្រាហ្មណ៍ព្រៃម្នាក់ទៀតក៏បានចិញ្ចឹមកូនសារិកាខំបង្ហាត់បង្ហាញឲ្យរៀនចេះនិយាយភាសាមនុស្សសារិកាជាសត្វមានគំនិតខ្លីខំប្រឹងនិយាយតាមដរាបដល់ចេះនិយាយជាមួយនឹងមនុស្សបានឯព្រាហ្មណ៍ព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្រៀនកូនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាមសំពះអង្វរតាមឱវាទរបស់ព្រានព្រៃទុច្ចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែព្រានព្រៃនេះដាក់ទ្រង់ដរាបដល់អស់ជីវិតលោកគិតដូច្នោះហើយក៏មិនអើពើនឹងឱវាទរបស់ព្រានព្រៃជាម្ចាស់ឡើយបើគេបង្ខំឲ្យគ្រាន់តែស្រែកថាក្រក្រប៉ុណ្ណោះថ្ងៃមួយព្រានព្រៃទាំង3នាក់បានយកកូនបាក់សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញនៅបាក់សីនោះហើយក៏មានព្រះតម្រាស់ថាមនាលព្រាហ្មណ៍កូនកងោកនេះមានគុណវិសេសដូចម្តេចខ្លះអ្នកម្ចាស់កងោកបានក្រាបទូលថាបបិទ្ធព្រះសម្មាទិទេពកងោកនេះចេះរាំចេះពងចេះក្រាបសំពះថ្វាយបង្គំក៏ប្រើកងោកនោះឲ្យថ្វាយបង្គំព្រះរាជាលុះកងោកនោះថ្វាយបង្គំហើយអ្នកម្ចាស់កងោកធ្វើភ្លេងដោយមាត់របស់ខ្លួនកងោកពងក៏ចេះរារំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នោះហើយទ្រង់សពរាជហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសារិកាទៀតអ្នកចិញ្ចឹមសារិកាបានក្រាបទូលថាបបិទ្ធមហារាជសារិកានេះចេះនិយាយភាសាមនុស្សក៏នាំសារិកានោះចេះនិយាយថ្វាយដល់ព្រះរាជាព្រះសណ្ដាប់ព្រះរាជាទ្រង់ព្រះសណ្ដាប់នៅភាសាសារិកានោះហើយក៏ទ្រង់សពរាជហឫទ័យក៏បង្គាប់ឲ្យអាមាត្យចងទុកនៅក្បែរសត្វកងោកទើបត្រាស់សួរទៅអ្នកចិញ្ចឹមកុកទៀតអ្នកចិញ្ចឹមកុកបានក្រាបទូលថាបបិទ្ធព្រះសម្មាទិទេពកុកនេះជាសត្វល្ងងបំផុតបើទោះបីជាទូលព្រះបង្គំខ្ញុំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រកក្រប៉ុណ្ណោះកុកបណ្ឌិតកាលបើម្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយលំដាប់នោះព្រះរាជាទ្រង់ព្រះសម្រួលយ៉ាងខ្លាំងទើបបង្គាប់ឲ្យអាមាត្យថាឯងយកកុកនេះទៅលែងទៅកុំទុកព្រោះវាល្ងងណាស់មិនចេះនិយាយភាសាស្ដីនឹងគេទេកុកបណ្ឌិតកាលបើអាមាត្យលែងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្រនៅបទគាថាជាភាសាមនុស្សថាពកោបណ្ឌិតោរាជៈភាសកចេវៈមេវចៈមយុរាសាលិកាចេវៈពហុញាតាពហុពធាបងពិតមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចអំពីចំណងឯកងោកនិងសារិកាជាអ្នកចេះដឹងច្រើនជាប់ចំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសណ្ដាប់គាថារបស់កុកបណ្ឌិតហើយក៏ទ្រង់បន្លឺនៅព្រះសីហនាថថាសាធុសាធុជាបណ្ឌិតមានប្រាជ្ញាប្រកបមែនកុកបណ្ឌិតក៏ហៅទៅតាមវត្ថុបងរបស់ខ្លួនដោយសេរីសួស្តីលំដាប់នោះព្រះរាជាទ្រង់ឃើញកងោកនិងសារិកា ដែលជាជាប់ចំណងមានមុខក្រៀមក្រំស្រងោស្រងាត់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យដោះលែងទៅប្រជុំនិទានជាដករឿងព្រះបាទមន្ធាតុសេចក្តីប្រាថ្នារបស់សត្វលោកឥតមានទីបំផុតក្នុងកាលខាងដើមនៃផតកម្មនេះមានព្រះបរមចក្រពត្រាធិរាជមួយព្រះអង្គព្រះនាមមន្ធាតុមានមហិទ្ធិឫទ្ធិធំអស្ចារ្យសោយរាជក្នុងទ្វីបទាំង4មានមហាក្សត្រ84000ជាបរិវារមនុស្សក្នុងចំនួននោះមានអាយុកំណត់មួយអសង្ខ័យឆ្នាំឯព្រះបាទមន្ធាតុនោះមានឥទ្ធិពលសម្បើមអស្ចារ្យណាស់គ្រាន់តែទះដៃនៅក្នុងវេលាណាមានភ្លៀងកែ7ប្រការបានធ្លាក់ចុះនៅក្នុងវេលានោះទ្រង់នៅជាកុមាររត់លេងសប្បាយដោយល្បែងក្មេងជាង80000ឆ្នាំដល់ប្រជជនគម្រប់84000ឆ្នាំព្រះរាជបិតាទ្រង់ប្រទានកិត្តិយសឲ្យធ្វើជាឧបរាជឧបរាជបាន84000ឆ្នាំបានទទួលរាជាភិសេកជាស្ដេចបរមចក្រពត្រាធិរាជសោយរាជបាន84000ឆ្នាំទ្រង់មិនស្កប់ស្កល់ដោយរាជសម្បត្តិបានត្រាស់សួររាជអាមាត្យថាទីដែលបរិបូរណ៍ដោយរាជសម្បត្តិពិសេសជាងនេះទៅទៀតមានឬទេអាមាត្យទូលថាបបិទ្ធព្រះសម្មាទិទេពមនុស្សក្នុងលោកនេះពុំមានទេមានតែឋានចតុមហារាជការទើបបរិបូរណ៍ដោយសេចក្តីសុខដ៏ប្រសើរជាងឋានមនុស្សលោកព្រះបាទមន្ធាតុបានជ្រាបហើយក៏កាន់នៅចក្ររថកវីអណ្ដែតទៅឯដកអាកាសព្រមទាំងចតុរង្គសេនាចុះទៅឋានចតុមហារាជការពួកទេវតាក្នុងឋាននេះបានឃើញព្រះបាទមន្ធាតុហើយក៏នាំគ្នាកាន់ផ្កាភ្ញីចូលទៅបូជាថ្វាយរាជសម្បត្តិទឹកដល់ព្រះបាទមន្ធាតុព្រះបាទមន្ធាតុបានសោយរាជសម្បត្តិនៅឋានចតុមហារាជការបានចំនួន84000ឆ្នាំទ្រង់មិនស្កប់ស្កល់ក្នុងរាជសម្បត្តិនោះទៀតទើបត្រាស់សួរទៅស្ដេចចតុលោកបាលទាំង4ថាទីដែលបរិបូរណ៍ដោយសេចក្តីសុខជាងនេះមានដែរឬទេស្ដេចចតុលោកបាលទាំង4បានក្រាបទូលថារាជសម្បត្តិក្នុងឋាននេះមិនមានវិសេសជាងឋានមនុស្សប៉ុន្មានទេមានតែរាជសម្បត្តិក្នុងឋានត្រៃត្រឹងទើបប្រសើរជាង100គុណព្រះបាទមន្ធាតុបានជ្រាបហើយក៏បានចាប់នៅចក្ររថក្រវីហោះទៅឋានត្រៃត្រឹងទៀតព្រះឥន្ទ្រាធិរាជបានទតឃើញព្រះបាទមន្ធាតុហើយក៏មានព្រះទ័យសោមនស្សរីករាយកាន់ផ្កាភ្ញីចូលទៅបូជាថ្វាយរាជសម្បត្តិពាក្យកណ្ដាលព្រះបាទមន្ធាតុបានសោយរាជសម្បត្តិពាក្យកណ្ដាលនៅឋានត្រៃត្រឹងនោះជាសុខសេមសានអស់កាលជាយូរអង្វែងណាស់ចំនួន36ដំណព្រះឥន្ទ្រឯសេចក្តីប្រាថ្នារបស់ព្រះអង្គមិនចេះពេញសោះនៅតែខ្វះកន្លះជានិច្ចសំបីតែសោយរាជជាសម្បត្តិជាទឹកយូរអង្វែងណាស់ដល់ម្លេះក៏មិនស្កប់ស្កល់ទើបព្រះចិន្តាថាបើអញសម្លាប់ព្រះឥន្ទ្រចោលហើយសោយរាជតែម្នាក់ឯងទើបល្មមសមនឹងបុណ្យស័ក្តិរបស់អាត្មាអញគ្រាន់តែគិតយ៉ាងនេះក៏ទ្រុឌទ្រោមនៅសរីរៈក៏កើតឡើងប្រកបពុំអាចលាយឡំនៅជាមួយនឹងពួកទេវតាបានស្រាប់តែសយត់មកស្ថិតនៅក្នុងឧទ្យានរបស់ព្រះអង្គនាឋានមនុស្សដោយកាលមុនវិញនាយឧនយាមបាលបានឃើញព្រះបាទមន្ធាតុចុះអំពីឋានសួគ៌បានស្ថិតនៅក្នុងទីឧទ្យានវិញក៏ចូលទៅក្រាបបង្គំទូលព្រះរាជត្រកូលព្រះរាជាដែលជាធំក្នុងព្រះរាជត្រកូលបានជ្រាបដំណឹងនោះមានសេចក្តីត្រេកអរណាស់ទ្រង់មនីមនាយាងទៅឧទ្យានជាមួយនឹងស្ដេចទាំង84000ព្រះអង្គចាត់ចែងក្រាលរៀបចំសេនាសនៈដ៏ប្រសើរនៅក្នុងឧទ្យាននោះព្រះបាទមន្ធាតុទ្រង់ឡើងផ្ទុំលើសរីរៈសយនាដ៏ប្រសើរក្នុងឧទ្យាននោះហើយបានប្រកាសប្រាប់ដល់រាជវង្សានុវង្សទាំងឡាយថាយើងលែងក្រោកចាកអាសនៈនេះហើយអ្នកទាំងឡាយចូលចាំគ្រប់គ្នាថាសេចក្តីប្រាថ្នារបស់សត្វលោកធំទូលាយវែងឆ្ងាយឥតមានទីបំផុតទ្រង់មានព្រះបន្ទូលដូច្នោះហើយក៏ទ្រង់សោយទីវង្គតទៅបានទៅកើតនៅក្នុងសុគតិភពតាមសំគួរដល់បញ្ញកម្មរបស់ព្រះអង្គឯបុព្វកម្មរបស់ព្រះបាទមន្ធាតុដែលមានឥទ្ធិពលដ៏ធំអស្ចារ្យគ្រាន់តែទះដៃមានភ្លៀងកែ7ប្រការបានធ្លាក់ចុះអំពីអាកាសនិងមានប្រជញ្ញវែងហើយសោយរាជនៅសម្បត្តិទឹកទៀតនោះគឺការសាសនាព្រះសម្ពុទ្ធព្រះនាមវិបស្សីរាប់អំពីផតកັບនេះទៅក្រោយវិញចំនួន91កັບ កាលនោះព្រះបាទមន្ធាតុកើតនៅក្នុងនគរពន្ធុមតីជាអ្នកស៊ីឈ្នួលជួលប៉ះជុលសម្លៀកបំពាក់ចាស់ដាច់ដាចរបស់អ្នកនគរនោះថ្ងៃមួយពួកពុទ្ធបរិស័ទបានរៀបចំចាត់ចែងថ្វាយមហាទានដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានឯបរោះកំសត់បានដឹងថាគេរៀបចំចាត់ចែងថ្វាយទានមហាទានដូច្នោះហើយក៏នឹកសង្វេគចំពោះខ្លួនថាអោអាត្មាអញជាមនុស្សសេសសល់ថោកទាបជាទីបំផុតពុំបានចាត់ចែងមហាទាននឹងគេសោះព្រោះជាអ្នកទីទាល់ក្រពេលនេះបើអញមិនឆ្លៀតទៅធ្វើទានទេពុំដឹងជាជាតិណានឹងបាននៅរួចចាកផុតអំពីសេចក្តីទុក្ខលំបាកបានគិតដូច្នោះហើយក៏មានសទ្ធាក៏កើតឡើងយ៉ាងមាំចំពោះព្រះគុណព្រះសម្ពុទ្ធពេលនោះខំជួយប៉ះសម្ពុទ្ធឲ្យបុគ្គលម្នាក់បានលុយមួយមាសកៈដឹងថាពេលថ្វាយមហាទានចិត្តដល់ហើយក៏មនីមនីទៅផ្សារទិញបាននៅក្រុមសម្ដែងស្ងោមួយកំបងយកទៅដាក់បាតទៅដល់រោងទានក៏ពុំបានឱកាសនឹងចូលទៅដាក់បាតឡើយព្រោះខ្លួនជាអ្នកទីទាល់ក្រថោកទាបពួកមហាជនមិនបានបើកឱកាសឲ្យចូលទើបគិតថាអញអស់បានចូលទៅចិត្តព្រះសម្ពុទ្ធនិងព្រះសង្ឃហើយបើដូច្នេះអញគួរបោះក្របសម្ដែងសំដៅទៅត្រង់បានព្រះសម្ពុទ្ធនិងព្រះសង្ឃចុះបើបានចូលទៅក្នុងបាតតែមួយគ្រាប់ក៏គង់មានផល្លាអានិសង្សច្រើនបរោះកំសត់ក៏ចាប់នៅក្របសម្ដែងស្ងោបោះទៅដោយអំណាចនៃឫទ្ធិព្រះសម្ពុទ្ធក្របសម្ដែងក៏អណ្ដែតទៅធ្លាក់នៅក្នុងបាតជាលំដាប់តាំងអំពីបាតព្រះសម្ពុទ្ធជាម្ចាស់ដរាបទៅដល់បានព្រះសង្ឃឥតមានជ្រុះទៅទីដទៃណាមួយក្របឡើយបរោះកំសត់ឃើញអស្ចារ្យដូច្នោះហើយសេចក្តីជ្រះថ្លាក៏រឹងរឹតតែកើតឡើងយ៉ាងក្រៃលែងទើបតាំងចិត្តសេចក្តីប្រាថ្នាថាដោយអំណាចនៃការបូជារបស់ខ្ញុំនេះក្នុងអនាគតកាលសូមឲ្យបានជាធំជាងជនអ្នកត្រូវការដីកាមទាំងឡាយបើខ្ញុំលើកដៃទះឡើងក្នុងវេលាណាសូមឲ្យភ្លៀងកែ7ប្រការបានធ្លាក់ចុះអំពីអាកាសនៅក្នុងវេលានោះកុំខានបរោះកំសត់លុះអស់អាយុទៅបានទៅសោយសុខក្នុងឋានទេវលោកនិងមនុស្សលោកអស់កាលជាយូរអង្វែងលុះដល់មកខាងដើមនៃផតកັບនេះបានមកកើតជាព្រះរាជបុត្ររបស់ព្រះបាទកល្យាណរាជមានព្រះនាមបញ្ញត្តិថាព្រះបាទមន្ធាតុនោះឯង